mình miền rập bom tê mình trâm tại đây thli nâng tê sông bay tê kêu để chia cột con tầm năm mình lai chưa để đọc nòng vọt nè cô đã xa mình ban cột một là ở đây chuồn tới của miền khmer nè sọc trồn một đôi bè mình lẹ dọc tới xong cao chết tô nòng ấy tô nòng việt địa cho để chia rập bọc xong không có rụt con chia sầm bát xong cả nào để dương căn dọc tới lui dọc tới đây mình ban cả này nhạt vì xong thế với cáo thì chỉ cả nuôi rồi bọc xong ở nông miền tốt cày lên rồiประมาณ mình bàn thế tập nặng đầu sẽ để group sức đây chỉ là cọt cày lên sập cái xuống đặt vài cùng của để thong bật thò anh lục cùng sọc trực phật đặt vài cùng củaครูจาติกาวอดสุปานพระครูโสดสดับช่วยพระเทรานิเทระกรุบพระองค์ดำเนินประวัติดำเนินក្នុងវិទ្យាកាត់នេះចម្រើនពរពួកលោកស្រីអភិបាលនៃគណៈអភិបាលលោកស្រុកលោកស្រីមេឃុំជំតុកកងកម្លាំងសម្រាប់ប្រវត្តិเจ้าคณะกรรมการมหาวิทยาลัยพุทธบริษัทទាំងអស់ដែលមានវត្តមានក្នុងវេលានេតិថីថ្ងៃសៅរ៍ពីរោខែផល្គុនឆ្នាំរោឆស័កពុទ្ធសករាជ2568ថ្ងៃនេះពីរោទៅđể sau mình đau một hai tiết tế có chỗ nằm mà về này chiên chân là sạc ra vùl còn lo màu mà năm tại tiên nụ dương sao tục ở đây khác đào mình nộp ở tiền sầm rạp vô bồng nam ta sổ cọt xa bậc cru cha được ca cha kena cam ca mong người trộn đè lòng bạo lòng bần yang mạch chia có phục bìa có sàng tục chỉ nào của họ chỉ trả rất do ở đời nuôi cầu tiến dọc lục an ta cứ có sang nở bò để chỉ krương hai ra sáng cà phê bịa ra rồi bóng chỉ krương rìa rèn nở ở vây để chỉ mình tơ đào phùng sát than nông rất có thể chỉ cà phê nở vây để chỉ mình tơ đào phùng sát than nông còn dây vây đào vọt ram có trâu cá bóng đôi kia đầm bay chỉ krương rèn nở mình tơ hai chỉ krương thay ra xa cà phê nở krương chỉ mình tơ để cả làm pi của rút khoan hay chỉ là để chỉ là bong qua phần ấyประมาณmát nắng để co sang hai nởประมาณcái nâng hai chỉ cà phê hai nâng cà nạp bàn co sang và bong hai chỉ cà phê ấy thế cà phê của rút khoan vọt này rút cà naสมัยกันแต่ดอกchaกันแต่พอโนก็มันเซลล์จะคลายบอลคลายบาไปเต้đầy vọt nông có đôi tầm lại nơi thu lái chờ mưa mình khơi dân đời đợt riêng khai là món vòng toàn ấy đây
ដល់តែថ្លៃមែនទេតែប្រហែលវាលក់ដីវត្តនោះអញ្ចឹងហើយដែលការកសាងលបងនេះជាគ្រឿងរារាំងអញ្ចឹងឯងរារាំងនៅមន្ទិលដែលកើតឡើងចំពោះគរុផនវត្តគេមានតែគិតបាបអីទេខ្លះនោះគេភាវនាតែបាបចោលបោកចាបតែប៉ុណ្្នឹងទេគេមិនបានទៅភាវនាថាបាបនឹងមានកម្លាំងអាចដុតកំឡោចមនុស្សសត្វឲ្យទៅកាន់អបាយភូមិមនុស្សប្រែដេរឆានអីមនុស្សខ្លះគាត់មិនបានគិតដល់នោះអីបាត់ភាវនាថាបាបចោលចឹងទៅបើជ្រុលតែបាបឲ្យឆ្អាបមាត់បាបតូចមិនសក់ចិត្តទេយកបាបធំទៅលក់ដីវត្តទៅឆាប់មានមិនតែនៅស្រុកយើងនេះមិនទាន់មានទេណានៅខេត្តដតីអីនៅក្បែររាជធានីអីមានខ្លះហើយពីមុនកន្លងមកនោះហ្នឹងដោយសារអីដោយសារតែវត្តមិនបានធ្វើសេចក្តីរារាំងនឹងឯងគឺរបងនឹងឯងដែលជាទីកំណត់ក្រុមសីមាហើយពីកន្លងមកក៏មិនទាន់មានការចេញនៅបានកម្មសិទ្ធិដីធ្លីបានត្រឹមត្រូវសមស្របផងទៅក៏ចេះតែឆ្លៀនពៀនទន្ទានយកទៅដល់យើងបានកសាងប៉ុណ្ណេះហើយថ្ងៃនេះខែនេះឆ្នាំនេះថ្ងៃមុខខែមុខឆ្នាំមុខគឺដឹងតែថាគង់វង្សអញ្ចឹងរបងហ្នឹងជាគ្រឿងគង់វង្សជាគ្រឿងធ្វើគោរពខនវត្តឲ្យគង់វង្សកណាបវត្តមិនមានរបងទេមិនត្រឹមតែដីធ្លីនឹងទេសូម្បីតែគ្រឿងដែលជាគោរពខនដំណាំបន្លែផ្លែឈើដែលដុះក្នុងវត្តនេះក៏រក្សាមិនបានគុតមុខល្អដែរជួនទៅក៏មានក្មេងអ្នកស្រុកចូលមកលួចបេះបន្លេះយកទៅសំកើតជាទោសក្នុងអីទោសក្នុងវិរិយធម៌ដែលជារបស់សង្ឃមកគោរពខនជាសម្បត្តិសង្ឃកាលណាដែលយើងកាន់យកទៅលួចយកទៅដែលមិនបានការអនុញ្ញាតពីសង្ឃទេវាកើតទៅជាការលួចរបស់សង្ឃហើយនោះមានទោសក្រៃលែងរាប់ប្រមាណមិនបានទេអញ្ចឹងក្មេងៗគ្នាមិនមានតែអាក្រក់អីហប់នឹងបេះផ្លែដូងផ្លែស្វាផ្លែទីផ្លែពីវត្តនោះណាប៉ុន្តែអ្វីដែលអាក្រក់គឺថាគ្នាមិនបានសុំការអនុញ្ញាតពីសង្ឃបេះយកទៅទាំងបំពេញវាស្មើនឹងលួចរបស់សង្ឃដល់តែលួចរបស់សង្ឃហ្នឹងទៅវាសន្សំអីសន្សំវិរិយធម៌ដែលជាគរុកម្មរបាត់សង្ឃនេះបាត់គាត់ដេកដាស់មិនបានទេអញ្ចឹងលោកយាយលោកតាជាពុទ្ធបរិស័ទនេះកុំមើលងាយស្វាយមួយផ្លែដូងមួយផ្លែហ្នឹងណាខ្នុរមួយផ្លែហ្នឹងណាបើក្រៅវត្តមិនអីទេវាទុកថាជារឿងធម្មតាដោយសេចក្តីរាប់អានរបស់គ្នានឹងគ្នាប៉ុន្តែបើសន្មត់ក្នុងទីបរិវេណនៃអវាសវត្តសម្ប៉ាននឹងហើយជាសម្បត្តិរបស់សង្ឃាវាសនឹងឯងអញ្ចឹងមុននឹងបេះយកទៅប្រលេះយកទៅក៏បីសំការអនុញ្ញាតពីសង្ឃហើយសង្ឃពីណាទៅតែក៏បីសួរនាំចៅអាវាសគឺថាចៅអធិការនឹងឲ្យលោកបានជ្រាបបានដឹងដំណឹងក៏បីតែគួរនឹងយកបានទេគួរនឹងយកទៅប្រើប្រាស់ជាប្រយោជន៍បានទេជៀសវាងការដែលយើងប្រើប្រាស់ទៅទាំងដែលមិនបានសុំទៅកើតទោសយើងអញ្ចឹងការធ្វើរបងហ្នឹងទៅក៏ជួយអញ្ចឹងដែរជួយរារាំងនៅបាបគ្រោះដែលក្មេងៗគ្នាមិនដឹងមកលួចបេះបលេះយកទៅនៅផ្លែផលឡាផលដែលជាគ្រោះផ្លាត់សោនឹងរារាំងបានអញ្ចឹងដែរហើយក៏រារាំងនៅសត្វគោក្របីណែរបស់អ្នកស្រុកមន់ទីរបស់អ្នកស្រុកដល់ខែដែលគេប្រឡែងមិនចាប់មិនចោលអីកុំឲ្យចូលមកបៀតបៀនធ្វើទុកបុកម្នេញដល់ទីអាវត្តវត្តអីជាដើមហ្នឹងក៏ជា
ជាគ្រឿងរារាំងអញ្ចឹងដែរអញ្ចឹងអានិសង្ឃរបស់របងវត្តគឺថាបាននៅការរក្សាការពារនៅមន្ទិលដែលកើតឡើងពីភាពសៅមងទាំងអស់នោះអញ្ចឹងអានិសង្ឃអ្នកដែលធ្វើនៅរបងហ្នឹងក៏បាននៅការរក្សាការពារដែរត្រឡប់ទៅវិញទៅក្នុងការរកទទួលទានក៏រមែងជាអ្នកទទួលទានហើយបាននៅប្រយោជន៍គឺសម្បត្តិដែលខ្លួនប្រាថ្នាហើយយកមកទុកដាក់ក្នុងផ្ទះសម្បែងរមែងគុតគង់មុតគុតល្អមានអ្នកខ្លះរកដែររកមិនចេះសល់មិនមែនថាគ្រប់គ្នាមិនប្រឹងរកទេប៉ុន្តែរកវាមិនសល់បើបាន1លានទៅកូនឈឺទៅបាន2លានទៅប្តីឈឺទៅបើបានដល់ទៅ4លានឈឺទៅផ្ទះទៅដូចតែរលុយនោះទៅជូនទុកជូនពេទ្យជូនหมอអញ្ចឹងពាក្យថារបងជាគ្រឿងរារាំងនៅអ្វីដែលជាមន្ទិលដល់ភូមិស្ថាននោះឬក៏ថាជាការការពារនៅអ្វីដែលជាមន្ទិលដល់ភូមិស្ថាននោះកុំនិយាយថ្មីដល់វត្តអារាមក៏ត្រូវការរបងដូចគ្នាដើម្បីជាគ្រឿងរារាំងនៅមន្ទិលហើយជាគ្រឿងថែរក្សាការពារនៅគ្រឿងជាមន្ទិលដែលកើតឡើងពីគរុភ័ណ្ឌអីជាដើមវាជារបងវត្តសំប៉ាននេះប្រមាណម៉ែត្រនឹងដែលកសាងហើយនៅប្រមាណទៀតហើយនឹងហើយជាការពារហើយនឹងការណាបានកសាងរបងហើយជាការពារអីទេគឺការពារគរុភ័ណ្ឌវត្តនឹងឯងព្រោះកាលណាសម័យកាន់តែដុះអាចារ្យកាន់តែផុសនោះក៏មិនសូវជាខ្លាចបុណ្យខ្លាចបាបអីទេដីវត្តនឹងក៏ដោយតម្លៃនៅធូរថ្លៃចេះមើលមិនឃើញសិនដែរដល់តែរៀងថ្លៃល្មមក៏មិនទាន់អីដែរដល់តែថ្លៃមែនតើតែប្រហែលគឺលក់ដីវត្តនោះអញ្ចឹងហើយដែលការកសាងលបងនេះជាគ្រឿងរារាំងអញ្ចឹងឯងរារាំងនៅមន្ទិលដែលកើតឡើងចំពោះគរុភ័ណ្ឌវត្តគេមានតែគិតបាបអីពេលខ្លះនោះគេភាវនាតែបាបចោលបោចចាប់តែប៉ុណ្្នឹងទេគេមិនបានទៅភាវនាថាបាបនឹងមានកម្លាំងអាចដុតកំឡោចមនុស្សសត្វឲ្យទៅកាន់អបាយភូមិមនុស្សប្រែតដែលអាចារ្យអីមនុស្សខ្លះគាត់មិនបានគិតដល់នោះអីគាត់ភាវនាថាបាបចោលអញ្ចឹងតែបើជ្រុលតែបាបឲ្យឆ្អាបមាត់បាបតូចមិនសុខចិត្តទេយកបាបធំទៅលក់ដីវត្តទៅឆាប់មានមិនតែនៅស្រុកយើងនេះមិនទាន់មានទេណានៅខេត្តដតីអីនៅក្បែររាជធានីអីមានខ្លះហើយពីមុនកន្លងមកនោះហ្នឹងដោយសារអីដោយសារតែវត្តមិនបានធ្វើសេចក្តីរារាំងនឹងឯងគឺរបងឯងដែលជាទីកំណត់ព្រំសីមាហើយពីកន្លងមកក៏មិនទាន់មានការចេញនៅបានកម្មសិទ្ធិដីធ្លីឲ្យបានត្រឹមត្រូវសមស្របផងទៅក៏ចេះតែឆ្លៀនពៀនទន្ទានយកទៅហើយដល់យើងបានកសាងប៉ុណ្ណេះហើយថ្ងៃនេះខែនេះឆ្នាំនេះថ្ងៃមុខខែមុខឆ្នាំមុខគឺដឹងតែថាគង់វង្សអញ្ចឹងរបងហ្នឹងជាគ្រឿងគង់វង្សហើយជាគ្រឿងធ្វើគរុភ័ណ្ឌវត្តឲ្យគង់វង្សប្រកាសណាបើវត្តមិនមានរបងទេមិនត្រឹមតែដីធ្លីនឹងទេសូម្បីតែគ្រឿងដែលជាគរុភ័ណ្ឌ
តំណាំបន្លែផ្លែឈើដែលដុះក្នុងវត្តនេះក៏រក្សាមិនបានពុតមុខល្អដែរជួនទៅក៏មានក្មេងអ្នកស្រុកចូលមកលួចបេះបន្លេះយកទៅសំកើតជាទោសក្នុងអីទោសក្នុងវិរិយធម៌ដែលជារបស់សង្ឃមកគរុភ័ណ្ឌជាសម្បត្តិសង្ឃកាលណាដែលយើងកាន់យកទៅលួចយកទៅដោយមិនបានការអនុញ្ញាតពីសង្ឃទេវាកើតទៅជាការលួចរបស់សង្ឃហើយនោះមានទោសក្រៃលែងរាប់ប្រមាណមិនបានទេអញ្ចឹងក្មេងៗគ្នាមិនមានតែអាក្រក់អីហប់នឹងបេះផ្លែដូងផ្លែស្វាយមួយផ្លែពីរផ្លែពីវត្តនោះណាប៉ុន្តែអ្វីដែលអាក្រក់គឺថាគ្នាមិនបានសុំការអនុញ្ញាតពីសង្ឃបេះយកទៅទាំងបំពេញវាស្មើនឹងលួចរបស់សង្ឃដល់តែលួចរបស់សង្ឃអញ្ចឹងទៅវាសន្សំអីសន្សំវិរិយធម៌ដែលជាគរុកម្មសម្បត្តិសង្ឃនេះប៉ះពាល់ដេះផ្ដាស់មិនបានទេអញ្ចឹងលោកយាយលោកតាប្រជាពុទ្ធបរិស័ទណាកុំមើលងាយស្វាយមួយផ្លែដូងមួយផ្លែហ្នឹងណាខ្នុរមួយផ្លែហ្នឹងណាបើក្រៅវត្តមិនអីទេវាទុកតែជារឿងធម្មតាដោយសេចក្តីរាប់អានរបស់គ្នានឹងគ្នាប៉ុន្តែបើសន្មត់ក្នុងទីបរិវេណនៃអាវាសវត្តសម្ប៉ាននឹងហើយជាសម្បត្តិរបស់សង្ឃាវាសនឹងឯងអញ្ចឹងមុននឹងបេះយកទៅប្រលេះយកទៅក៏បីសុំការអនុញ្ញាតពីសង្ឃពីសង្ឃពីណាទៅតែក៏បីសួរនាំចៅអាវាសគេថាចៅអធិការនឹងឲ្យលោកបានជ្រាបបានដឹងដំណឹងក៏បីតែគួរនឹងយកបានទេគួរនឹងយកទៅប្រើប្រាស់ជាប្រយោជន៍បានទេជៀសវាងការដែលយើងប្រើប្រាស់ទៅទាំងតែមិនបានសុំទៅកើតទោសវិញយើងអញ្ចឹងការធ្វើលបងនឹងទៅក៏ជួយអញ្ចឹងដែរជួយរារាំងនៅបាបគ្រោះដែលក្មេងៗគ្នាមិនដឹងមកលួចបេះបលេះយកទៅនៅផ្លែផល្លាផលដែលជាគ្រោះផលសពនឹងរារាំងបានអញ្ចឹងដែរហើយក៏រារាំងនៅសត្វគួរក្របីរបស់អ្នកស្រុកមន្ទីរបស់អ្នកស្រុកដល់ខែដែលគេប្រឡែងមិនចាប់មិនចងអីកុំឲ្យចូលមកបៀតបៀនធ្វើទុកបុកម្នេញដល់ទីអាវាសវត្តអីជាដើមហ្នឹងក៏ជាគ្រឿងរារាំងអញ្ចឹងដែរអញ្ចឹងអានិសង្សរបស់របងវត្តគឺថាបាននៅការរក្សាការពារនៅមន្ទិលដែលកើតឡើងពីភាពសៅមងទាំងអស់នោះអញ្ចឹងអានិសង្សអ្នកដែលធ្វើនៅរបងហ្នឹងក៏បាននៅការរក្សាការពារដែរត្រឡប់ទៅវិញទៅក្នុងការរកទទួលទានក៏រមែងជាអ្នកទទួលទានហើយបាននៅប្រយោជន៍គឺសម្បត្តិដែលខ្លួនប្រាថ្នាហើយយកមកទុកដាក់ក្នុងផ្ទះសម្បែងរមែងគុតគង់មុតគុតល្អមានអ្នកខ្លះរដែររមិនចេះសល់មិនមែនថាគ្រប់គ្នាមិនប្រឹងរទេប៉ុន្តែរវាមិនសល់បើបាន1លានទៅកូនឈឺដែរបាន2លានទៅប្តីឈឺទៅបើបានដល់តែ4លានឈឺទាំងផ្ទះដែរដូចតែរលុយនោះទៅជូនទុកជូនពេទ្យជូនหมอអញ្ចឹងខ្លះទៅរកបានច្រើនសម្បើមណាស់ដែរមិនកូនមិនឈឺណែចៅមិនឈឺអីទេប៉ុន្តែស្រាប់តែគ្រោះអាសន្នចោលប្លន់អស់ទៅអ្នកខ្លះចោលក៏មិនប្លន់លក់ដីបានឬក៏ខំទទួលទានរកទទួលទានទៅបានកាក់កបបន្តិចបញ្ជាទៅធ្វើការចំណាក់ស្រុកផងអីផងបានមកធ្វើផ្ទះធំទំនំខ្ពស់សល់មាសទុកមួយជីពីរជីមកតម្លឹងពីតម្លឹងលើផ្ទះស្រាប់តែភ្លើងឆេះផ្ទះអស់ទៅ
ឬក៏កើតគ្រោះវិនិច្ឆ័យអន្តរធានបាត់បង់ទ្រព្យសម្បត្តិអស់សន្សំលុយទិញដីបែរជាដីនឹងគេលំលោភបំពានយកបាត់ទៅឡាក់អាហ្នឹងគឺមនុស្សដែលរកបានដែលវាមិនគង់ទ្រព្យព្រោះតែវាខ្វះអានិសង្សជាគ្រឿងរារាំងការពារនឹងឯងប៉ុន្តែបើយើងបានធ្វើនៅអានិសង្សដែលជាគ្រឿងរារាំងការពារហើយសេចក្តីជ្រះថ្លាកើតឡើងហើយនេះដោយដែលយើងហៅពិធីបុណ្យថ្ងៃនេះតាសម្ពោធឆ្លងអញ្ចឹងណាសម្ពោធគឺប្រែជាភាសាសំស្ក្រឹតទេបើឆ្លងបានជាភាសាខ្មែរឆ្លងទឹកឆ្លងទន្លេឆ្លងអូរនេះហ្នឹងសូម្បីតែសម្រាលកូនគេហៅថាឆ្លងដែរនៅលើខ្មែរអានសំស្ក្រឹតថាសម្ពោធទៅប្រែតែការធ្វើឲ្យសម្រេចដោយថ្ងៃហ្នឹងសម្រេចហើយសម្រេចរបងសម្រេចកុដអីហើយអាហ្នឹងជាគ្រឿងដែលយើងបានកសាងគិតជាវត្ថុបំណងហើយឥឡូវបានសម្រេចហើយពេលដែលបានសម្រេចនឹងហើយទើបយើងដាក់ឲ្យប្រើប្រាស់ពេលណាយើងដាក់ឲ្យប្រើប្រាស់អានិសង្សហ្នឹងត្រឡប់ទៅការពារឃុំក្រងអ្នកដែលធ្វើនឹងវិញជួយឲ្យអ្នកនោះរមែងបាននៅសេចក្តីសុខមិនមានគ្រោះភ័យអំពីចោរកាចអំពីមនុស្សកាចអំពីអមនុស្សកាចអំពីយៈកាចអំពីទឹកកាចអំពីភ្លើងកាចអំពីខ្យល់កាចជាដើមអញ្ចឹងទៅការរកទទួលទាននៅទ្រព្យសម្បត្តិឯណាក៏គង់ជាប្រយោជន៍បើទិញដីទៅដីនោះក៏គង់ពុតមុតល្អមិនសូវយកចិត្តទុកដាក់ថែរក្សាក៏មានអ្នកជួយថែរក្សាការពារជំនួសរកទទួលបានមាសប្រាក់លុយកាក់ប្រាក់មាសបន្តិចបន្តួចមកក៏សល់ជារបស់ជាទ្រព្យមិនត្រូវវិនាសអន្តរាយដោយសាររោគកាចដោយសារអ្នកខត្តរឹកកាចដោយសារជំងឺកាចអីទេព្រោះបានអានិសង្សដែលជាគ្រឿងការពារនឹងឯងអាហ្នឹងការកសាងរបស់អស់លោកនេះមានផលអញ្ចឹងណាយើងកុំឆ្ងល់ដល់ពីមុនមិនគឺសប្ថ្ងៃយើងរកទទួលទានដូចគ្នាដែរអស់លោកពុទ្ធបរិស័ទហ្នឹងមិនមែនអ្នកខ្ជិលប្រមាណទេសិតតអ្នកបើសាមមិនទាន់សិតតែធ្លាប់ក្រោកពីម៉ោង3ទៅព្យួរទៅរស់ទៅរកទទួលទានហើយប៉ុន្តែមិនក៏មិនឃើញមានទៅវាចេះតែបាត់ទៅណាលុយនោះទៅខំម្លឹងណាថាយើងមកខ្វះអានិសង្សមករក្សាការពារតែអញ្ចឹងទៅវាមិនសំបាត់ក៏វាបាត់ដែរអ្នកចង់មកនេះមិនមែនមិនធ្លាប់លក់ដីមិនមែនមិនធ្លាប់អីទៅមិនក៏មានតែអស់ទៅតែវាអត់មានគ្រឿងរក្សាការពារហ្នឹងណាអញ្ចឹងបានរបស់ទ្រព្យមកវាអត់គង់អត់ថិតអត់ថេអត់លូកអត់លោះអត់ដោះអត់ដាលអីទៅណាវាចេះតែរួញទៅវាតែប៉ុណ្ណឹងអញ្ចឹងអានិសង្សដែលយើងបានធ្វើនៅគ្រឿងការពារក្នុងទីនេះណាចំពោះវត្តសម្បានណាអានិសង្សរមែងបានជាការការពារយើងទៅថ្ងៃមុខបើវងការពារយើងមិនទាន់អានិសង្សហ្នឹងទៅគុំក្រងការពារវងតកូលកូនចៅយើងដែរដោយថាអានិសង្សហ្នឹងសំខាន់ណាស់ណាលោកដូចយើងឧបមាដូចដីអញ្ចឹងណាដីមួយប្លង់ដូចគ្នាអត់ធ្វើរបងដូចគ្នាប៉ុន្តែដីម្នាក់ទៀតអត់មាននរណាហ៊ានប៉ះនោះមិនមែនមកពីអីមកពីអានិសង្សគេនោះណាបើគាត់តែលឺឈ្មោះគេមិនហ៊ានប៉ះមិនហ៊ានពាល់ហើយមានអ្នកថែឲ្យទៀតដល់តែយើងនេះដីចិត្តគ្នានោះដែរគេមិនពៀនយកបាត់អានោះបើគិតតាមផ្លូវលោកផ្សេងបើគិតតាមផ្លូវធម៌តែក៏អត់មានអានិសង្សទៅការពារទៅរារាំងគ្រឿងអស់នោះអញ្ចឹងបើយើងខំប្រឹងធ្វើខំប្រឹងសន្សំនឹងឯងពីគ្រឿងរារាំងគ្រឿងការពារហើយឥឡូវមិនត្រឹមតែបានធ្វើ
ការរៀបរៀងការពីអំពីអានិសង្សរបងអីនឹងទេបានទាំងកសាងនៅកត់ម្ដងទៀតប្រហែលបន្ទុកទៅគាត់នឹងបាន7បន្ទុកនឹងប្រសង់ប្រមាណអង្គនៅវត្តនេះ11ល្មមហើយប៉ុណ្ណឹងនៅកត់ផ្សេងទៀតល្មមព្រមនឹងអាចឲ្យប្រសង់លោកគង់នៅជាសុខបានក្នុងប្រភ្នោះដែលមិនរងអំពីការក្តៅពេកអំពីការត្រជាក់ពេកការពារអំពីសម្ផស្សអំពីរបោងអំពីមូសអំពីខ្យល់អំពីកម្ដៅថ្ងៃអំពីពស់តូចពស់ធំសត្វអសេរពឹសអីរមែងរារាំងបិទបាំងបានមិញអានិសង្សរបស់របងគឺថាបាននៅការរក្សាការពារឥឡូវអានិសង្សរបស់គាត់បានមកនៅសេចក្តីសុខអានិសង្សដែលបានធ្វើនៅកុដិសាលាវិហារអីនេះណាជាអានិសង្សបានមកនៅរូបមនុស្សម្នាក់សួរទៅចាប់តិចញឹងហើយលើកដៃសួរទៅពីណាមិនចង់បានរូបស្អាតមើលមានអ្នកណាចង់កើតមកភ្នែកវាចច្រមុះខើចថ្មិញកហុកដៃខ្វេដៃខ្វង់សក់តញាញ់កន្ទ្រឿងអីមានទេមើលប្រហែលយាយ70 80ហើយនៅតែអត់ចង់យកតម្រង់តែក្មេងនោះអញ្ចឹងអ្នកខ្លះរូបមិនស្អាតហើយសម្បុរអត់ស្អាតក៏នៅតែអន់ចិត្តទៅទៀតមានទេមានអ្នកណាស្អាតដែរប៉ុន្តែសម្បុរមិនស្អាតមានអ្នកខ្លះសម្បុរស្អាតប៉ុន្តែរូបមិនស្អាតណាមកពីអីមនុស្សដូចគ្នាហ្នឹងអាមិនក៏កើតមកចាំបាច់មានខ្មៅអាមិនក៏កើតមកចាំបាច់មានសហើយអាមិនក៏កើតមកចាំបាច់មានស្អាតណាអាមិនបានតែកើតស្អាតហើយតែជាបានប្រពន្ធប្តីអាក្រក់ទៅវិញតែមានឆ្ងល់អញ្ចឹងណាព្រោះមិនមែនសុកទៅស្រឡាញ់ទេនោះគ្រប់គ្នានឹងស្រឡាញ់តែមនុស្សស្អាតដូចតែគ្នាហ្នឹងប៉ុន្តែអាមិនសុកទៅប្រពន្ធល្អស្រាប់តែប្តីអាក្រក់យើងពីមុនថាកំហុសអង្គការចាត់តាំងអញ្ចឹងទៅប៉ុន្តែស្អប់ថ្ងៃវាអត់មានអង្គការណាចាត់តាំងទៀតក៏នៅតែឃើញចង់ដែរមកពីអីយើងមានឆ្ងល់មកពីខ្វះអានិសង្សណាអញ្ចឹងអ្នកដែលធ្លាប់សាងកុដិសាងសាលារមែងញ៉ាំងអនាគតរបស់ខ្លួនក្នុងជាតិខាងមុខឲ្យទទួលបាននូវពណ៌សម្បុរស្អាតទ្រង់ទ្រាយសន្តានស្អាតណាអញ្ចឹងយើងគ្រប់គ្នាសិតតែចង់ហើយចង់បានរូបស្អាតរូបល្អសូម្បីតែរូបខ្លួនឯងអត់ស្អាតអត់ល្អនឹងក៏ដោយបើគេសរសើរមើលបឹមតែយាយខាងមុខហ្នឹងណាពេលខ្លះមិនជួទេប៉ុន្តែវាដឹងអាម៉េចបើគេសរសើរហើយចេះតែអញ្ចឹងទៅចិត្តទាំងយាយប្រជជនប្រមាណដែរ80ទៅហើយណោះដូច40អញ្ចឹងបើមិនសើចបិទមាត់ចិត្តដើរអួតគេផងមិនដឹងអាហ្នឹងគឺថាសិតតែចង់បានរូបល្អពេលខ្លះដឹងថាខ្លួនឯងមិនល្អក៏ពិតមែនប៉ុន្តែ
bón nơi tại kia xa thật là o thật xa chẳng để chẳngមនុស្សគ្រប់គ្នាប្រាថ្នាសេចក្តីស្អាតចង់បានសេចក្តីស្អាតអានិសង្ឃដែលបានកសាងកុដិនឹងប្រកេតដល់សង្ឃនឹងអានិសង្ឃនឹងរមែងញ៉ាំងរូបសម្បត្តិឲ្យស្អាតហើយក្នុងជាតិខាងមុខហើយឲ្យស្អាតហើយប្រយ័ត្នបានគូអាក្រក់អញ្ចឹងដើម្បីជៀសវាងគូអាក្រក់បើបានសាងកុដិសាងសាលាចេតិយហើយចេះសម្អាតផងហ្នឹងហើយកុំឲ្យតែកសាងរបស់របរថ្វាយសង្ឃហើយបែរជាអាងថាកុដិនឹងអញអ្នកធ្វើពាក់ស្បែកជើងឡើងទៅមកមានអញ្ចឹងទេកុដិនឹងអញអ្នកធ្វើទេបោះសម្រាមលើនឹងហ្មងទៅស្ដោះទឹកមនុស្សលើនឹងហ្មងទៅអាហ្នឹងសំរឿងណាកើតជាក្រោយទៅរូបស្អាតកម្មនឹងវិសេសៈទៅបានប្តីខ្វេខ្វិនខ្វងអញ្ចឹងដែរប្រយ័ត្នណាយ៉ាអញ្ចឹងក៏បីសាងសេចក្តីល្អទាំងកាយវាចាចិត្តហ្នឹងដោយព្រមในការណាកាយវាចាចិត្តនឹងវាល្អដោយព្រមហើយតាំងនៅក្នុងសេចក្តីមិនប្រមាទក្នុងកុសលធម៌ទាំងឡាយកុំប្រមាទឯសោះកុំប្រមាទថាធ្វើបុណ្យឥតផលធ្វើទានឥតផលធ្វើសិលឥតផលធ្វើល្អឥតផលអីហ្នឹងកុំប្រមាទក្នុងកុសលធម៌ហ្នឹងព្រោះកុសលធម៌ហ្នឹងយើងមើលមិនឃើញយកម៉ែត្រវាស់ចាក់បានទេណាគឺអាស្រ័យដោយអានិសង្ឃហ្នឹងមកចាត់ចែងមកសិក្សាអញ្ចឹងដូចមកវត្តហ្នឹងអញ្ចឹងយើងមិនក៏មានអ្នកដើរមកមិនក៏មានអ្នកជិះម៉ូតូមកមិនក៏មានអ្នកជិះឡានមកថាមកពីអានិសង្ឃវាជាអ្នកសិក្សាអ្នកបើគេអានិសង្ឃខ្លាំងជាងយើងនេះគេជិះយន្តហោះមកទៅទៀតនោះអញ្ចឹងរឿងអានិសង្ឃហ្នឹងវាស់វែងមិនបានទេតែមនុស្សដូចគ្នាទេប៉ុន្តែបច្ច័យសិក្សាមកខុសគ្នាចឹងក៏បីយើងព្យាយាមតាំងនៅក្នុងសេចក្តីល្អដោយសេចក្តីមិនប្រមាទកុំធ្វេសប្រហែសក្នុងមគ្គនិងផលគឺកុសលដែលយើងបានធ្វើនឹងថាឥតផលឡើយបុណ្យនោះកម្លាំងនោះរមែងជាគ្រឿងរារាំងការពារនៅភយន្តអន្តរាយទាំងពួងឲ្យបំរុងនឹងកើតឬក៏កើតឡើងឲ្យវាលាស្នាប់សូន្យទៅហើយញ៉ាំងនៅសេរីសួស្តីឯណាដែលយើងគិតថាមិនទាន់កើតឲ្យសម្រេចបានដោយអានុភាពនៃកិរិយាសន្សំល្អដោយកាយវិចារនិងចិត្តនិងសេចក្តីដែលរស់នៅដោយសេចក្តីមិនធ្វេសប្រហែសនិងសេចក្តីមិនប្រមាទនឹងឯងខ្ញុំប៉ុណ្ណាខ្ញុំម្ចាស់ប្រគេនប៉ុណ្ណឹងមិនវែងឆ្ងាយអីទេចូលរួមជាធម្មកថាខ្លីនៅក្នុងឱកាសកម្មវិធីបុណ្យសម្ពោធឆ្លងបងក៏ដូចជាកត់នៅក្នុងវត្តសម្ប៉ានមិនបានគេដាក់ឈ្មោះសម្ប៉ានទេប្រវត្តិថាវាមានសំពៅគ្រឿងហើយយកសម្ប៉ានមកអូសអញ្ចឹងណានឹងចេះតែសួរទៅដែរនឹងដើម្បីជាសេចក្តីនៃសំណាលនៅក្នុងធម្មកថាខ្លីប៉ុណ្ណឹងខ្ញុំក៏ណាមានប៉ុណ្ណេះសូមលើកយកមកកុសលដែលកើតឡើងពីធម្មធាននេះប្រគេនជូនដល់ប្រកណាគុណម្ចាស់អ្នកយោមគ្រប់ព្រះអង្គគ្រប់រូបទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាកាលនេះសូមឲ្យបានសម្ប្រកបជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4អាយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3មនុស្សទេវតាព្រះនិព្វានបើប្រកណាគុណម្ចាស់មហាវិជាពុទ្ធបរិស័ទគិតប្រាថ្នានៅសម្បត្តិណាមួយនោះសូមកុំឲ្យឃ្លៀងឃ្លាខ្លាចទៅជាប្រការៈដល់ដីឡើយធម្មសេចទេសនាដែលសម្ដែងដែលខ្ញុំកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះក៏សន្មតតែចប់តែប៉ុណ្ណេះឯងអេវ៉ាន់សាធុដោយពេលវេលាខ្លីបាច់លៀងជើងក្រៅទេសូមធ្វើកិច្ចកបាតទោសទាំងអស់គ្នា
ទោះឯណាដែលខ្ញុំប្រកាសរណាធ្វើឲ្យលៀងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ម្ចាស់អត់នៅទោសនោះដែលខ្ញុំព្រះករុណាបាត់បច្ច័យដែលញាតិញោមពុទ្ធបរិស័ទចូលរួមប្រគេនគុណចាស់នៅក្នុងវត្តសម្ប៉ាននេះមានចំនួន1លានរៀលលោកដួងវណ្ណានិងភរិយាបបាសិកានៅសំអាងលោកគុណសេរីវុឌ្ឍអ្នកស្រីកៅសុនីតប្រគេនបច្ច័យ4ចំពោះគុណចាស់មានចំនួន$100លោកនៅកក់ហ៊ីមអ្នកស្រីកៅសុជាតិនិងកូននៅទីក្រុងភ្នំពេញ$200ចឹងគឺបូករួមជាមួយនឹងញាតិញោមពុទ្ធបរិស័ទនេះខ្ញុំប្រកាសណាសូមបវរណានៅបច្ច័យ4គឺជ័យវិរៈបណ្ឌបាតសេនាសនៈកលិនពេទ្យៈគុណចាស់ខ្វះខាតនៅបច្ច័យណាសូមប្រើប្រាស់នៅក្នុងសមណៈបរិភោគដើម្បីបានជាប្រយោជន៍បានជាសេចក្តីសុខដល់លោកអ្នកដែលមានគុណមានមេដាបេដាជាដើមផងដែលយើងខ្ញុំជាម្ចាស់ទានផងសូមអនុមោទនាក្នុងនេះគឺប្រគេនគុណចាស់អង្គដំណើរ20,000រៀលអញ្ចឹងជាតំណាងគ្រប់ជើងបងមកពីភ្នំពេញណាបាទសូមជើញទាំងបងប្រុសបងស្រីឡើងប្រគេនបច្ច័យតំណាងពុទ្ធបរិស័ទទាំងអស់គ្នាបាទសូមគ្រប់ជើងបងវិចារវតសង្ខារបឋិយធម្មនោបច្ចិតੰរុច្ឆន្តិទេសម្ពោបស្សនោសខាសតិវិយោវច្ឆន្តុសពរោគោវិនាសន្តុវិតេភវៈវន្តរៈសន្តិទេយកោភវៈអភិវិយតនសេយសមិច្ចាយភាវិកាយណោចការោអវិយវធម្មអាយុវណ្ណោសុខੰកលែងប្រពោជាក្នុងសេចក្តីស្នាមានប្រមាណប៉ុណ្ណេះគឺប្រណាសូមចូលវត្តចាំអ្នកផងមួយការឆ្លងសមិទ្ធផលនេះពីមានតាមជាទៅសម្រាប់កិច្ចការនៃកសាងវត្តអារាមណាអរគុណណាខ្ញុំមែនទេចំណេញទៅវិញខ្ញុំណាទឹកបតីរបស់ព្រះអង្គបូជាប្រតបទេសនាចាំបានណានព្រះអង្គអត់ទទួលទេទទួលតែមិនយកហើយព្រះអង្គក៏គ្រប់បន្ថែមជួយវត្តសម្ប៉ានចំនួន2លានរៀលទៀតដែលសូមអរគុណប្រគេនពរអង្គមានប្រសិទ្ធភាពដ៏បរិបូរណ៍ប្រជុំវិញ្ញូដោយញាតិញោមពុទ្ធបរិស័ទមានទឹកចិត្តទឹកសភាជ្រះថ្លាចំពោះគុណចាស់ចាប់បានទឹកមុនពីគុណចាស់ទៀតនេះអូននៅក្រៅសាលា